បាទសួស្តីដល់បងប្អូនសិស្សនិស្សិតទាំងអស់គ្នាជាពិសេសបងប្អូនដែលកំពុងតែរៀននៅថ្នាក់ទី12អញ្ចឹងនៅថ្ងៃនេះលោកគ្រូមានលំហាត់មួយទាក់ទងជាមួយនឹងភាពជាប់នៃអនុគមបងណាបាទអញ្ចឹងភាពជាប់នៃអនុគមបើសិនជាបងរៀនដល់មេរៀនហ្នឹងបាទបងប្អូននឹងជួបនៅលំហាត់ទាក់ទងជាមួយភាពជាប់នៃអនុគមបាទអញ្ចឹងនេះគឺជាលំហាត់គេឲ្យយើងរកតម្លៃ x ដែលធ្វើឲ្យបាទហើយនេះបាត់ឲ្យសន្ទុះណាដែលធ្វើឲ្យអនុគមដាច់បាទអញ្ចឹងអនុគមមួយវាដាច់ត្រង់ណាវាដាច់ត្រង់ដែនកំណត់វាលើកលែងហ្នឹងបាទន័យថាអនុគមនោះវាជាប់លើដែនកំណត់អញ្ចឹងចង់រកតម្លៃ x ដែលធ្វើអនុគមនឹងដាច់យើងមើលទៅលើពាក្យបាយបងណាមើលទៅលើពាក្យបាយអញ្ចឹងឲ្យពាក្យបាយវាស្មើ0ទៅហើយដោះស្រាយរកតម្លៃ x ទៅអញ្ចឹងព្រោះអីអនុគមនឹងដាច់កាលណាពាក្យបាយវាស្មើ0អូខេដូចយើងរកដែនកំណត់ដែរបងណាតោះឥឡូវយើងមើលដំណោះស្រាយជាមួយលោកគ្រូទី1 f នៃ x ស្មើ 3x-1 លើ 2x-6 អញ្ចឹងយើងវិចារតិចមកបងណាយើងថាអនុគម f លោកគ្រូសុំសេអនុចុចចេះមានន័យថាអនុគមបាទអនុគម f ដាច់កាលណាបាទអនុគម f ដាច់កាលណានេះពីបាយស្មើ0នេះ 2x ដក6ស្មើ0បាទយើងដោះស្រាយសមីការនៅក្រែទី1មានមួយអញ្ញត្តិនេះទៅគឺឃើញយ៉ាងណាអញ្ចឹងយើងទាញដោះស្រាយបងជិះដោះស្រាយណាបាទគ្រូបាច់ចាំនៅវែងឆ្ងាយពីកន្លែងធាតុ x តែម្ដង x បាទធាតុ x ទៅយើងយក6ចែក2បាន3បាទអញ្ចឹងអនុគម f ដាច់បាទដាច់កាលណា x ស្មើ3កាលហ្នឹងវាជាប់ទាំងអស់លើកលែងតែ x ស្មើ3នឹងទេតែវាដាច់អូខេចឹងលោកគ្រូបាច់សេដូចនេះណាដោយសារយើងមានលំហាត់4លំហាត់តែសេគ្រាន់អញ្ចឹងបងប្អូនសេដូចនេះខ្លួនឯងប៉ុណ្ណាទី2 f នៃ x គឺស្មើនឹងបាទ x លើ x ការ៉េបូក 4x ដក5 x ការ៉េបូក 4x ដក5អញ្ចឹងយើងសរសេរដូចទី1ដែរអនុគម f ដាច់កាលណាបាទអនុគម f ដាច់កាលណាពីបាយនេះស្មើ0ណា x ការ៉េបូក 4x ដក5ស្មើ0បាទយើងដោះស្រាយសមីការនៅក្រែទី2មានមួយអញ្ញត្តិមកយើងដោះស្រាយតាមការដាក់ចំពោះគុណតាទៅលឿនណាបាទអញ្ចឹងយើងអាចសេថា x ដក1មែនទេបង x ដក1បាទកតា x បូក5បាទ x ដក1កតា x បូក5ស្មើ0អូខេអញ្ចឹងនាំឲ្យយើងបានបាទ x ស្មើ1ព្រោះអីផលគុណ2កតាស្មើ0លោកកតាតែកតាណាមួយស្មើ0មែនទេអញ្ចឹង x ដក1ស្មើ0 x ស្មើ1មួយទៀត x បូក5ស្មើ0គឺ x ស្មើបាទដក5អូខេអញ្ចឹងបងប្អូនសេរីនេះខ្លួនឯងបាទទី3បាទទី3លោកគ្រូសេនៅកន្លែងនេះចឹងណាទី3អនុគម f នៃ x គឺស្មើនឹង x ការ៉េដក 2x បូក1 x ការ៉េដក 2x បូក1លើ x ការ៉េដក x ដក 2 x ការ៉េដក x ដក 2អូខេអញ្ចឹងយើងសរសេរដដែលបងណាសរសេរដដែលអនុគម f ដាច់កាលណាពីបាយស្មើ0អញ្ចឹងសរសេរមកអនុគម f ដាច់កាលណាបាទ x ការ៉េដក x ដក 2 ស្មើ0អញ្ចឹង x ការ៉េដក x ដក 2 ស្មើ0នេះបង
ដោះស្រាយមើលបាទអូនឲ្យដោះស្រាយចេញទេបាទឥឡូវយើងមើលតើយើងដោះស្រាយមើលតើស្មើប៉ុន្មានយើងដាក់ផលគុណកត្តាមើលបានទេបងប្អូន x ដកប៉ុន្មាន x ដក2ណាកត្តា x បូក1ស្មើ0បាទ x ដក2កត្តា x បូក1ស្មើ0តោះអញ្ចឹងផលគុណ2កត្តាស្មើ0លុះត្រាតែកត្តាមួយស្មើ0បាទអញ្ចឹងយើងនាំឲ្យ x ស្មើនឹង2ឬ x ស្មើនឹងដក1បាទទី4អានុគម f នៃ x គឺស្មើនឹង 3x ដក2បាទ3ដក2លើ x ការ៉េដក 3x ដក18អូខេអញ្ចឹងគេឲ្យរកតម្លៃ x ដែលធ្វើអានុគមនឹងជាអានុគមដាច់បាទអញ្ចឹងលោកគ្រូបានបញ្យល់មកខាងលើហើយអានុគមនឹងវាដាច់កាលណាភាគបែកស្មើ0ព្រោះវាជាអានុគមសន្និទានកាលណាសន្និទានភាគបែកស្មើ0មានន័យថាអានុគមនោះអត់មានន័យទេគ្មានន័យឬក៏កំណត់មិនបានអញ្ចឹងកាលណាភាគបែកស្មើ0អានុគមនឹងដាច់អូខេអញ្ចឹងយើងវិចារមកអនុគម f ដាច់កាលណាបាទកាលណា x ការ៉េដក 3x ដក18ស្មើ0បាទយើងដាក់ជាផលគុណកត្តាមកបងណាដាក់ជាផលគុណកត្តាមកបានមិនបាន x ដកប្រមាណបងx ដក6ណា x ដក6កត្តា x បូក3ស្មើ0កន្លែងនេះកន្លែងដាក់ជាផលគុណកត្តានេះបងទាំងអស់គ្នាអាចទៅមើលវីដេអូរបស់គ្រូមុនបានដោយសារលោកគ្រូបានបញ្យល់ឲ្យអស់ហើយហ្នឹងមេរៀនដាក់ទី7ទី8ទេណាដាក់ជាផលគុណកត្តាហ្នឹងអញ្ចឹងលោកគ្រូបានមានវីដេអូរៀនហើយណាច្រើនវីដេអូគួរសមដែរតើតើជាមួយដាក់នេះកសោមលើកន្លែងទី2ជាផលគុណកត្តានេះអូខេអញ្ចឹងយើងមើលនេះយើងមើលដក18នេះយើងបែកមកបានប្រមាណគុណប្រមាណណាអូខេអញ្ចឹងដក18ហ្នឹងគូបញ្យល់នេះបាទទីចុះដក18នេះដក18នេះវាបាទស្មើប្រមាណគុណប្រមាណអញ្ចឹងថាដក6គុណជាមួយនឹង3មែនទេដក6គុណ3បានដក18បាទស្អីចេះបងដក18នោះស្មើនឹងយើងយកគុណណាយើងយកគុណអញ្ចឹងវាដក6គុណជាមួយ3មែនទេដក6គុណ3ដក8ហើយយកដក6ហ្នឹងឯងបូកជាមួយ3អូខេដក6បូក3ស្មើប៉ុន្មានដក6បូក3វាស្មើដក3អញ្ចឹងតើសំខាន់គុណស្មើនេះដក8ហើយយកបូកចូលគ្នាហ្នឹងណាយ៉ាតួគុណទាំងពីរហ្នឹងបូកចូលគ្នាស្មើនឹងតួកណ្ដាលអូខេគឺដក3អត់នេះយ៉ាគេដក3ហ៎អាហ្នឹងបានត្រូវណាហ្នឹងរបៀបគេបំបែកអូខេចឹងនាំឲ្យ x ស្មើនឹង6អូខេ x ស្មើនឹង6ឬ x ស្មើនឹងប៉ុន្មានដក3បាទអញ្ចឹងនេះគឺជាលំហាត់ដែលតកតងជាមួយនឹងភាពជាប់នៃអានុគមអូខេអញ្ចឹងលំហាត់នេះគេឲ្យយើងរកតម្លៃ x ដែលធ្វើអានុគមនឹងជាអានុគមដាច់អញ្ចឹងលោកគ្រូបញ្ជាក់ម្ដងទៀតដោយសារវាជាអានុគមសន្និទានវាជាប្រភេទអញ្ចឹងអានុគមដាច់ចង់រកតម្លៃ x ដែលធ្វើអានុគមដាច់គឺ
យើងគ្រាន់តែឲ្យពាក្យបាយស្មើសូន្យឲ្យដោះស្រាយសម័យកាលទៅបាទយើងនឹងឃើញតម្លៃ x ដែលធ្វើឲ្យអាណាគមនឹងដាច់ហើយបងណាអរគុណយើងជួបគ្នាក្នុងវីដេអូក្រោយៗជាបន្តទៀតបាទបាយបាយ